សូមជម្រាបសួរនិងសួស្តីបងប្អូនអរគ្នាបាទនៅក្នុងបណ្ដាញសង្គម YouTube បាទថ្ងៃនេះខ្ញុំមានវីដេអូថ្មីដើម្បីចែករំលែកដល់បងប្អូនអ្នករៀនអកបាទអញ្ចឹងយើងរៀនអកដំបូងគឺយើងត្រូវតែរៀនចាប់អក្សរសិនណាបងប្អូនបាទគឺយើងរៀនចាប់អក្សរដូចអ្វីដែលខ្ញុំបានបង្ហាញមកអញ្ចឹងបាទគឺអក្សរនេះគេហៅអក្សរដូបាទអញ្ចឹងមានន័យថាដើម្បីអាចលេងអកបាទលេងអកបានយើងរៀនថ្នាក់រៀនដំបូងនេះគឺយើងត្រូវតែរៀនចាប់អក្សរសិនបាទយើងចាប់អក្សរស្ទាត់ដៃហើយបានយើងរៀនអឺចង្វាក់ឬក៏រៀនលេងជាបទតែម្ដងបាទអញ្ចឹងធម្មតាយើងរៀនថ្នាក់ដំបូងគឺយើងត្រូវរៀនអត់ធ្មត់តិចណាបងប្អូនបាទអត់ធ្មត់តិចហើយដើម្បីអាចចាប់អក្សរបានបងប្អូនត្រូវរៀនស្គាល់បាទស្គាល់ឈ្មោះបាទស្គាល់ឈ្មោះអឺបានន័យថាក្របអកហ្នឹងគឺមានឈ្មោះអ្វីបាទឈ្មោះរបស់វាបាទក្នុងអកនេះអាក្របសសនេះបាទគេហៅក្របចុចហ្នឹងគឺវាមានឈ្មោះរបស់វាហើយអាក្របចុចខ្មៅនេះក៏មានឈ្មោះរបស់វាដែរបាទអញ្ចឹងថ្ងៃនេះខ្ញុំចង់ប្រាប់ឈ្មោះបាទប្រាប់ឈ្មោះក្របសសនេះបាទឲ្យបងប្អូនស្គាល់បាទអញ្ចឹងមានន័យថាពីដូនេះបាទនេះក្របនេះមកក្របនេះបាទបងប្អូនចំណាំបាទបានន័យថាពីក្របអានេះគេហៅក្របដូបាទក្របដូមកក្របនេះបាទគឺដូដូចគ្នាអញ្ចឹងគេហៅមកកាត់វាមកអុកតាវបាទអញ្ចឹងមកដូនេះមកដូនេះទៀតគឺមកអុកតាវទៀតអញ្ចឹងបានន័យថា2អុកតាវហោពីដូនេះមកដូនេះបាទ3អុកតាវពីដូនេះមកដូនេះ4អុកតាវពីដូនេះមកដូនេះ5អុកតាវបាទអញ្ចឹងបងប្អូនអញ្ចឹងយើងត្រូវរៀនស្គាល់សិនបាទស្គាល់ឈ្មោះវាសិនបាទឥឡូវខ្ញុំរាប់ពីត្រឹមនេះចុះបាទពីត្រឹមនេះមកត្រឹមនេះក៏ដូចគ្នាដែរបងប្អូនណាពីដូនេះមកដូនេះដូចគ្នាពីដូនេះមកដូនេះដូចគ្នាតែឥឡូវខ្ញុំចាប់ពីកដាលនេះសិនបាទបងប្អូនស្គាល់បាទគឺយើងចំណាំវាបាទអាខ្មៅនេះពីមុខយើងនេះគឺមានអាក្របខ្មៅ2នេះបាទអញ្ចឹងយើងចំណាំវាហើយអានេះមានក្របខ្មៅ3បាទមកដល់កន្លែងដូនេះបាទអញ្ចឹងយើងចំណាំវាហើយយើងកុំទាន់ស្គាល់ឈ្មោះខ្មៅនេះសិនបាទស្គាល់ឈ្មោះសសិនណាបងប្អូនបាទអញ្ចឹងយើងស្គាល់អានេះគេហៅដូបាទដូយើងដាក់ដៃចេញមកដូហើយអាក្របនេះគេហៅរេបាទដូរេអានេះគេហៅមីបាទបាទអញ្ចឹងយើងអូសយើងលើកដៃយើងមកខាងទៀតមកបាទនេះត្រឹមនេះសិនណាបងប្អូនម្ដងទៀតដូរេមីអានេះគេហៅហ្វាហ្វាបាទយើងចំណាំក្របខ្មៅនេះវានៅកន្លែងនេះបាទហើយអានេះគឺក្របហ្វាបាទអញ្ចឹងហ្វាសូឡាស៊ីដូបាទអញ្ចឹងបងប្អូនស្គាល់អញ្ចឹងដូដដែលនេះដូហើយដូនេះដូចគ្នាបាទអញ្ចឹងម្ដងទៀតដូរេមីហ្វាសូឡាស៊ីដូបាទម្ដងទៀតដូរេមីហ្វាសូឡាស៊ីដូអូខេអញ្ចឹងយើងរាប់ឲ្យចាំបាទហើយចាំយើងរាប់ចុះក្រោមវិញបាទរាប់ត្រឡប់មកវិញណាម្ដងទៀតតោះដូរេមីហ្វាសូឡាស៊ីដូដូស៊ីឡាសូហ្វាមីរេដូបាទយើងធ្វើអញ្ចឹងឲ្យចាំទៅបងប្អូនណាដូរេមីហ្វាសូឡាស៊ីដូដូស៊ីឡាសូហ្វាមីរេដូបាទអញ្ចឹងយើងចាំអាហ្នឹងហើយអញ្ចឹងបាទសំទោសអូខេអញ្ចឹងយើងចាំអាហ្នឹងហើយគឺយើងរៀនចាប់អក្សរតែម្ដងបាទឥឡូវយើងនឹងរៀនចាប់អក្សរបាទនៅក្នុងមេរៀននេះតាមពិតយើងត្រូវតែធ្វើមេរៀនលេងអកនេះគឺយើងបានន័យថាយើងត្រូវចែកជា2ដែរបាទប៉ុន្តែដោយសារខ្ញុំកុំឲ្យខាតពេលយើងចាប់បញ្ចូលគ្នាតែម្ដងបាទក្នុងការស្គាល់អក្សរស្គាល់ឈ្មោះខ្ទង់អកហ្នឹងហើយនឹងចាប់អក្សរបាទយើងរៀនពីនឹងតែម្ដងទៅបាទអញ្ចឹងឥឡូវយើងមិញយើងស្គាល់ឈ្មោះហើយបាទយើងស្គាល់ឈ្មោះស្ទាត់ណាបងប្អូនអញ្ចឹងអ្វីដែលសំខាន់គឺបងប្អូនត្រូវរៀនចុចខ្លួនឯងបាទរៀនចុចខ្លួនឯងអនុវត្តខ្លួនឯងហើយឥឡូវយើងរៀនចាប់អក្សរតែម្ដងបាទចាប់អក្សរគឺយើងចាប់ចេះមកយើងដាក់ដៃរបស់យើងនេះដៃនេះគឺយើងដាក់មកដៃកណ្ដាលនេះដាក់នេះ បាទដៃនាងនេះដាក់នេះបាទហើយដៃមេដៃនេះគឺយើងដាក់នេះអញ្ចឹងយើងចុចចេះអានេះដៃឆ្វេងណាបាទដល់ពេលដៃស្ដាំយើងចាក់យើងដាក់មេដៃមកចំដូនេះដាក់ខប់ដៃចង្អុលនេះបាទចំមីហើយដៃកដាលនេះគឺយើងចំសល់បាទឃើញទេគឺវាខុសពីដៃឆ្វេងបាទតែយើងរៀនចាប់ទៅបងប្អូនណាបាទអញ្ចឹងយើងអញ្ចឹងយើងចាប់អញ្ចឹងគឺយើងអុកឲ្យស្មើដៃគ្នាបងប្អូនណាអុកអញ្ចឹងណាដល់ទៀតបាទយើងដាក់ឲ្យបានន័យថាមុនដំបូងយើងរៀបដៃសិនយើងរៀបអញ្ចឹងណាដល់ពេលយើង start មែនតើគឺយើងអត់រៀបទេគឺយើងដាក់យកតែម្ដងនេះអញ្ចឹងទេបាទហើយយើងអុក4មក1 2 3 4ហើយយើងលើកដៃយើងដាក់ម្ដងទៀត1 2 3 4ម្ដងទៀត1 2 3 4ម្ដងទៀត1 2 3 4បាទយើងធ្វើអញ្ចឹងរាល់ថ្ងៃបាទយើងធ្វើអញ្ចឹងរាល់ថ្ងៃគឺយើងអនុវត្តបានល្អហើយក្នុងការចាប់អក្សរហ្នឹងអញ្ចឹងយើងដាក់រាល់ថ្ងៃគឺយើងចាប់រាល់ថ្ងៃអញ្ចឹងទៅគឺយើងស្ទាត់ហើយយើងអត់ចាប់រៀបដៃទេបាទយើងអត់រៀបដៃទេគឺយើងដាក់យកតែម្ដងណាអ1 2 3 4បាទឃើញទេយើងមុនដំបូងយើងអាចធ្វើយឺតយឺត1 2 3 4 1 2 3 4 1 2 3 បាទគឺយើងចាប់អញ្ចឹងណាបងប្អូនហើយដល់ពេលយើងចាប់អញ្ចឹងបានហើយគឺយើងរៀនបំបែកអក្សរទៀតបងប្អូនណាបាទយើងបំបែកអក្សរអញ្ចឹងនៅក្នុងមេរៀននេះខ្ញុំនឹងបង្ហាញបន្តទៀតបាទឥឡូវនេះគេហៅដូមីសុលដូមីសុលអានេះគេហៅថាអក្សរដូបងប្អូនណាបាទដូមីសុលដូមីសុលគឺអក្សរដូ OK បាទអញ្ចឹងក្នុងអក្សរដូនោះយើងអាចចាប់បាន3របៀបទៀតបងប្អូនណាបាទនេះគឺមួយរបៀបដូមីសុលដូមីសុលអានេះមួយរបៀបតមួយរបៀបទៀតគឺមីសុលដូមីសុលដូបាទហ្នឹងមួយរបៀបទៀតបានពីររបៀបហើយ1 2 3 4អញ្ចឹងមួយរបៀបទៀតគឺយើងលើកមកកិលមកខាងនេះបាទលើកដៃរបស់យើងកិលមកអានេះមកនេះវិញនេះមកនេះវិញអានេះថាសុលដូមីសុលដូមីសុលដូមីបាទនេះគឺរបៀបទី3បាទអញ្ចឹងម្ដងទៀតរបៀបទី1 1 2 3 4 1 2 3 4 1 2 3 4បាទឃើញទេបងប្អូនគឺយើងចាប់អញ្ចឹងចាប់អញ្ចឹងឲ្យស្ទាត់ទៅចាប់រាល់ថ្ងៃមួយថ្ងៃអាចចាប់ពី3ដងអញ្ចឹងទៅយើងស្ទាត់ហើយស្ទាត់ជំនាញក្នុងការចាប់អក្សរដូនឹងតែម្ដងអរគុណច្រើនសម្រាប់ការមើលនៅវីដេអូមួយនេះហើយសង្ឃឹមថាបងប្អូនយកទៅអនុវត្តបានហើយរៀនចេះណាបងប្អូនបាទនេះគឺជាថ្នាក់រៀនដំបូងបងប្អូនត្រូវព្យាយាមហើយធ្វើវាមួយមួយបាទយើងអាចនឹងតទៅមុខបានហើយហើយបើសិនជាយើងឃើញគេលេងបាទលេងជាបទលេងអីហើយយើងទិញអកយកមកហើយយើងចង់រៀនចុចបទហ្មងបាទបានន័យថាយើងអត់ស្គាល់មូលដ្ឋានគ្រឹះទេរៀនពីថ្នាក់ក្រោមទេគឺយើងចប់ហើយគឺយើងអត់អាចរៀនបានល្អទេយើងអត់អាចលេងបានល្អទេណាបងប្អូនអញ្ចឹងយើងត្រូវរៀនស្គាល់សិនបាទស្គាល់ឈ្មោះបាទក្នុងអកនឹងហើយស្គាល់ក្នុងអក្សរគេចាប់យ៉ាងម៉េចបាទអញ្ចឹងយើងយកមេរៀនហ្នឹងយើងយកទៅអនុវត្តនៅលើបទចម្រៀងជាបន្តបន្ទាប់ទៀតបានល្អតែម្ដងចង់អរគុណច្រើនហើយសូមជូនពរបងប្អូនដែលបានមើលវីដេអូនេះបានរៀនឆាប់ចេះបាទជូនពរសុខសប្បាយទាំងអស់គ្នាជម្រាបលាជម្រាបលាបាទអរគុណច្រើន។